បងអើយខ្ញុំសុំទោសបងខ្ញុំមិនចេតនាគប់បងឯងទេឯងគិតថារឿងនេះមិនរឿងតូចតោះទៅផ្ទះមិញនឹងស៊ើបសួរតិចមកអញឆ្ងល់ហ្នឹងវាមកធ្វើស្អីគេហ្នឹងជីឡានកាត់ឃើញវារាល់ថ្ងៃមើលហៅតាមដានវិធីមើល ណាគេមកអត់អីហ្នឹងទេមករងថ្ងៃហ្មងអាចចូលនេះមើល អេមីសេអូននៅវត្តមី មកនេះមកវិញប្រាប់ អេបាទមីខ្ញុំទិញកាហ្វេជូនសេអូន ថ្ងៃក្រោយឈប់មករកសេអូនទៀតណា ហើយមិនចឹងមី ហើយក្មួយហងៃធ្វើការអី ខ្ញុំលក់កាហ្វេអីគេមី ហើយក្មួយគិតថាប្រាក់ខែប៉ុណ្ណឹងចាំកូនវិញរស់មែន អឺ មីងណាមិនមនុស្សមកលុយហ៎ក្មួយ តែអនាគតកូនមីងណាមីងក៏ត្រូវគិតដែរ មីប៉ុន្តែខ្ញុំមិននៅប៉ុណ្ណឹងរហូតណាមី មិននៅប៉ុណ្ណឹងតែមិនប្រកាសថាលើហ្នឹងមែនអត់ បើចឹងខ្ញុំសូមផ្ញើកាហ្វេទៅសេអូនផងមី បាច់ទេក្មួយយកទៅវិញចុះហើយថ្ងៃក្រោយមិនបាច់មកតាក់ទងកូនមីងទៀតទេមីងសុំចិត្តណា បាទមីខ្ញុំអរគុណណាស់មីពេលនេះទើបខ្ញុំដឹងថាស្នេហាពិតវាមិនដូចជាស្នេហានៅក្នុងរឿងទៀនដែលគេសម្ដែង ក្មួយឯងមើលរឿងច្រើនពេកហើយ បាទមីខ្ញុំលាទៅសិនហើយមី ជុំអានេះចេញមកយំវាមានរឿងអីហ៎តោះតាមកាហ្វេអីកាហ្វេចាប់ពីថ្ងៃទៅយើងឈប់បានយកឯងទៅឲ្យសេអូនទៀតអើយបងអើយខ្ញុំសុំទោសបងខ្ញុំមិនចេតនាគប់បងឯងទេឯងគិតថារឿងនេះមិនរឿងតូចតោះទៅផ្ទះមិញនឹងស៊ើបសួរតិចមក ឡានអាគេណា ជំរាបសួរមីនិយាយពីថាមួយចេញទៅយំមិញហ្នឹងវាមានរឿងអីបានវាយំមី ហើយតាក់ទងឯមួយអូនឯង តាក់ទោមីព្រោះឯវាប្អូនខ្ញុំ បងមកឲ្យមួយមិញយ៉ាងគ្រាន់បើមកឲ្យអូនឯងនេះជក់សុំ មីងវាយម្លាយលឿនពេកមីខ្ញុំខំប្រឹងរកស៊ីអសូវបានដេកហើយមើលសាច់ឈាមខ្ញុំសមអ្នកជក់ដែរ ហឹមសាច់ឈាមសាច់ឈាមបើកឡានអាគេនេះកុំប្រឹងអួតក្មួយខ្មាស់គេ ដល់កមីនេះឆ្លើយខ្លាំងហ่ะនិយាយចុកចុកចឹងចឹងបើអាមួយចេញទៅមិញយំ ហើយជួយតាក់ទងឯមួយឯងខំបើកឡានអាគេឲ្យល្អទៅក្មួយ ដល់កមីនេះសំដីចេញមកដូចអាចតោះ អីមានអ្នកបើកទ្វារឡានឲ្យទៀតខ្ពើមរឹកអា ហើយបែថាណាគេ ថាឲ្យឯងណា ដល់កតោះហើយហើយភងបិទចឹងហ្មង អានេះយូរឡើងចង់បោកឯងអ្នកមានណាសាច់ឈាមអញ្ចឹង